Hello, so today we are going to talk about the video of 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 the AUPP. And this is the video of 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 the នេះជាទិដ្ឋភាពតាមដងផ្លូវទៅកាន់ប្រាសាទសំបូរព្រៃគុកហើយមុនពេលដែលយើងទៅប្រាសាទហ្នឹងគឺយើងមានការញ៉ាំអាហារថ្ងៃថងជាមួយនឹងមិត្តរួមថ្នាក់ទាំងអស់គ្នាតោះមកយើងបានទៅទស្សនាប្រាសាទ ដោយសារតែត្រីបពុយើងនឹងគឺទៅខែប្រាំងទៅពេលចន្ទើអាកាសធាតុនឹងក្តៅខ្លាំងមែនទេនៅតោះគ្នាមើលតមុខខ្ញុំក៏ដឹងតែម្នាក់គឺឡង់កោហមហើយបើនិយាយពីខ្យល់វិញគឺអត់មានទេបើទោះបីជាឃើញមានដើមឈើឆោនខ្ពស់ខ្ពស់ចឹងមែនតែទោះបីជាយ៉ាងណាក៏ដោយទីបំផុតក៏ពួកយើងព្យាយាមដើរដល់គោលដៅដែរ ហើយបន្តពីដើរទស្សនាមើលប្រាសាទហើយពួកយើងក៏ដល់ម៉ោងត្រឡប់ទៅវិញ Tên phê đẹp mà bị mơ bật sạt Úm đẹp nếp múc sọ mẹ Sbài á, sbài á Sbài tê Chị ơn, chị ơn ອັນນີ້យើងបានមកដល់កន្លែងស្នាក់នៅរបស់យើងហើយបន្ទាប់ពីយើងធ្វើដំណើរមើលប្រាសាទឡើងហត់មកហើយម្នាក់ៗគឺទឹកមុខអត់សូវស្រស់ប្រហែលទេដោយសារតែទៅតែមកពីហត់ដល់ថ្ងៃក្តៅពេក ពេលមកដល់បន្ទប់ហើយពួកយើងក៏បានសម្រាប់មកសន្ទូដើម្បីធៀបខ្លួនញ៉ាំអាហារពេលល្ងាចជាមួយគ្នាអញ្ចឹងណាដែលនៅក្នុងវីដេអូកន្លែងនេះគឺពេលប្រកបដែលខ្ញុំនឹងមករួមបន្ទប់បានធ្វើការរីវីវខ្លះៗពីរីសត ទៅពីញ៉ាំមហាពេលព្រឹកនៅរីសតហើយពួកយើងក៏បានធ្វើដំណើរឆ្លងទៅកាន់ប្រាសាទសំបូរព្រៃគុកម្ដងទៀតដើម្បីទៅទស្សនាប្រាសាទថ្ងៃទី 2 ថ្ងៃចុងក្រោយ ពេលនេះគឺឡានក្រុងបានម្ដងកូដាហើយពួកយើងក៏ចុះពីលើឡានក្រុងហើយបំបាយគ្នាជាក្រុមដើម្បីទៅប្រាសាទរៀងខ្លួនហើយនេះគឺជាសកម្មភាពដែលពួកយើងដើរទៅប្រាសាតមួយៗគឺនៅឆ្ងាយៗពីគ្នាចឹងទៅតយើងព្យាយាមតស៊ូតិច ចង់ដឹងហត់ទេតទៅផ្ទាល់មិនដឹងណាមួយអាកាសធាតុក្តៅផងហើយផ្លូវទៅប្រាសាទហ្នឹងគឺបែបលក្ខណៈទូទូយេហើយភ័យអមសំខាន់ខ្ញុំចង់និយាយថាបើសិនពេលយកពេលមិនដឹងប្រាប់វិញគ្នាមកតែនេះដោយសារតែយើងមានអ្នកនាំផ្លូវអញ្ចឹងណាបើចន្ទើងាយស្រួលណាមួយគេមានបិទផ្លាក់សម្គាល់ផងថាប្រាសាទ
ងណាអីចឹងណាតែបើសំខាន់បើសិនជាអ្នកទាំងអស់គ្នាទៅលេងនៅសម្បត្តិគុកនេះខ្ញុំវិកមនអ្នកទាំងអស់គ្នាអមមានកាយដើម្បីណែនាំផ្លូវចឹងហើយបងមិនចង់ទេអ្នកទាំងអស់គ្នាព្រួយហើយដូចសារទៅដើរទៅណាក៏មានផ្លូវព្រៃហើយមានបៃឆ្វេងស្ដាំឆ្អន់ចឹងទៅអាចព្រួយចឹងបើសិនជាយើងអត់ស្គាល់ភូមិសាស្ត្រនឹងច្បាស់ចឹងយល់ល្អយើងជួលកាយមួយទៅយើងឲ្យថាបិការគាត់តាមទឹកចិត្តយើងទេគាត់មិនមានកំណត់ថាត្រូវយកម៉ានម៉ានទេហើយនៅខាងក្រោយខ្ញុំនេះគឺជាប្រាសាទគុតទ្រង់ដែលមានទ្រង់ទ្រាយនៅរឿងមមតារាទេបើទោះបីជាមានអាយុកាលយូរឆ្នាំហើយក៏ដោយហើយមានកន្លែងសម្រាប់អុធូកហើយយើងអាចគូសទ្រង់មើលទៀតថាឬសលេងមែនអត់បើសិនជាគេសួរថាតើត្រីបសบายអត់ចម្លើយគឺសบายបើទោះបីជាអាកាសធាតុក្តៅហើយហត់មែនជឿមកផតាំងអុយគាត់ភ្លេចដែររឿងសេវីខ្លួនឯងនឹងលេសាតាអត់ងាយបានទៅហើយក៏មិនដឹងថាកាលណាបានទៅទីដែរអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ហើយជូនពរអ្នកទាំងអស់គ្នាសំណាងល្អសុខភាពល្អលោកទូទៅជ័យគ្រប់ភារកិច្ចហើយខ្ញុំសូមទោសចំពោះភាពដែលរអ៊ូនៅក្នុងវីដេអូពីព្រោះខ្ញុំអត់មានកម្រងថតដើម្បីជា professional ទេគ្រាន់តែទុកជាអនុស្សាវរីយ៍មួយចំពោះការដើរដំណើរកម្សាន្តជុំគ្នាមួយមិត្តរួមថ្នាក់អរគុណអ្នកទាំងអស់គ្នាបាយបាយ